ជម្រាបសួរអ្នកទាំងអស់គ្នាក្នុងថ្ងៃនេះគឺយើងចាប់ដើមរៀនពាក្យថ្មីពាក្យជាភាសាថៃពាក្យទី1គឺពាក្យថាງານវាន់កើតງານវាន់កើតបកប្រែថាពិធីខូកកំណើតពិធីខូកកំណើតណាកម្មវិធីខូកកំណើតអីចឹងទៅណាភាសាថៃគឺງານវាន់កើតពាក្យງານງານប្រែថាការងារឬក៏ប៉ុនឬក៏ពិធីប៉ុនណាງານប្រែបានច្រើនច្រើនពាក្យដែរទីមួយប្រែថាការងារ ហើយទី2ប្រតិថាប៉ុនពិធីប៉ុនណាវាន់ថ្ងៃកើតប្រតិថាកើតកើតប្រតិថាកើតអញ្ចឹងវាន់កើតគឺថ្ងៃកើតគឺសម្ដៅទៅលើថ្ងៃកំណើតដែលម្ដាយឪពុកជីអ្នកផ្ដាល់កំណើតឲ្យអញ្ចឹងណាថ្ងៃដែលចាប់កំណើតកើតឃើញពលិ៍ព្រះអាទិត្យហ្នឹងគេហៅថាវាន់កើតវាន់កើតគឺថ្ងៃកំណើតງານវាន់កើតງານវាន់កើតប្រតិថាពិធីខូកកំណើតយើងសរុបនៃជោគនេះគឺ ប្រែថាពិធីគូកំណើតງານថ្ងៃកើតពាក្យបន្ទាប់គឺពាក្យថាງານតែງານງານតែງານបកប្រែថាពិធីមង្គលការឬក៏អាពីពិពី ពិធីមង្គលការឬក៏ពិធីអាពីពីពីណាງານງານប្រែថាពិធីណាពេលនេះគឺបកប្រែថាពិធីកម្មពិធីតែງານតែງານគឺប្រែថាមង្គលការឬក៏រៀបការរៀបអាពីពីពីអញ្ចឹងງານតែງານពាក្យ៣ម៉ាត់នឹងផ្សំចូលគ្នាគឺງານតេងានបកប្រែថាពិធីមង្គលការឬក៏យើងហៅថាអាពីពីពីណាការរៀបអាពីពីពី ពេលបន្ទាប់របស់យើងគឺពាក្យថាງານលៀងງານលៀងបកប្រែថាពិធីជប់លៀងງານលៀងពិធីជប់លៀងពិធីជប់លៀងງານງານប្រតិពិធីកម្មពិធីលៀងលៀងគឺសំដៅទៅលើការជប់លៀងງານលៀងគឺពិធីជប់លៀងណាហើយពាក្យលៀងនេះក៏បកប្រែមួយយ៉ាងទៀតគឺបកប្រែថាចិនចំណាបើតែនេះបកប្រែលៀងបកប្រែថាចិនចំឬក៏ពិជប់លៀង តែពេលនេះយើងបកប្រែថាជប់លៀងណាງານលៀងគឺសំដៅទៅលើពិធីជប់ជប់លៀងពេលបន្តរបស់យើងក៏ពាកថាបាទីបាទីក៏បកប្រែថាពិធីជប់លៀងដូចគ្នាណា ពាក្យហ្នឹងគឺជាពាក្យកម្ចីពីភាសាអង់គ្លេសមកគឺពាក្យថា파티파티ភាសាថៃគឺប៉ាប៉ាទីប៉ាទីហ្នឹងឯងណាគឺបកប្រែថាពិធីជប់លៀងស្មើនឹងពាក្យថាງານលៀងដែរណាជាជាភាសាថៃງານលៀងពិធីជប់លៀងប៉ាទីប្រែថាពិធីជប់លៀងដែរពិធីជប់លៀងប៉ាទីការពិធីជប់លៀង eventa បาយើងគឺពាក្យថាງານសពណាງານសពງານសពនោះគឺបកប្រែថាពិធីបွန်សពງານសពណានានសពស៊ឺមាសាស្រ័យពីនេះអាចថាງານសពណាງານសពនោះគឺបកប្រែថាពិធីបွန်សពពិធីរៀបឡើងរៀបចំឡើងសម្រាប់កម្មវិធីដែលមានមនុស្សស្លាប់អញ្ចឹងណាមនុស្សខូចឬក៏មនុស្សស្លាប់អញ្ចឹងភាសាថៃគឺງານງານសព ງານសពនឹងគឺបកប្រែថាពិធីបុណ្យសពពិធីបុណ្យសពពិធីបូជាបុណ្យសពមនុស្សស្លាប់អីចឹងណាງານសពງານសពពាក្យបន្ទាប់របស់យើងគឺពាក្យថាឃុំសັບឃុំសັບបកប្រែថាកំណប់ណាទ្របសម្បត្តិកំណប់កប់ហ្នឹងឯងណា ជាពាក្យថាកំណប់ជាភាសាខ្មែរនេះភាសាថៃគឺឃុំសັບឃុំសັບប្រែថាកំណប់ឃុំសັບឃុំសັບប្រែថាកំណប់កំណប់មានប្រាក់នឹងឯងណាឬក៏កំណប់អីផ្សេងឲ្យតែពាក្យថាកំណប់ភាសាថៃគឺឃុំសັບឃុំសັບ